ទោះបីមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាស្ងាត់ស្ងាត់លេចមកបាទតារាស៊ិចស៊ីវ៉ាន់វ៉ូលាថត MV ជាមួយនឹងកូនប្រុសសង្ហាព្រៀបសវាន់បាទស្និទ្ធស្នាលមិនធម្មតានោះទេបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបបាទនឹងទទួលស្គាល់បាទជាជាមិនខានទេពាក់ព័ន្ធជាមួយនឹងតារាស្រីស៊ិចស៊ីបាទវ៉ាន់វ៉ូលាគឺជាតារាសម្ដែងបាទដ៏ចាស់វស្សាមួយរូបនៅពេលនេះបានបាទថតជាមួយនឹងប្រុសក្មេងដែលរូបរាងសង្ហាបាទស្អាតបាទមែនតែគឺជាកូនប្រុសរបស់លោកព្រៀបសវ័តបាទគឺជាតារាចម្រៀងមួយឌួងផងដែរបាទដែលលោកព្រៀបសវ័តទើបតែបើកផ្លូវឲ្យកូនបាទទាំង3របស់លោកប្រឡូកនៅក្នុងវិស័យសិល្បៈមួយនេះបាទបន្ទាប់ពីលោកទទួលបាននូវភាពជោគជ័យយ៉ាងខ្លាំងបាទនៅក្នុងវិស័យសិល្បៈជាង20ឆ្នាំមកនេះលោកព្រៀបសវ័តបាទមិនត្រឹមតែដឹកដៃកូនកូនបាទដើរជ្រៀងនៅក្រៅប្រទេសនោះទេបាទថែមទាំងបាទបើកផ្លូវឲ្យកូនកូនក្លាយទៅជាតារាចម្រៀងបាទជំនាន់ថ្មីទៀតផងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like មួយរយៈចុងក្រោយនេះគឺឃើញកូនប្រុសសង្ហាបាទរបស់លោកព្រៀបសវ័តហាក់បីដូចជាស្ងប់ស្ងាត់នៅក្នុងវិស័យសិល្បៈមួយរយៈបាទមិនសូវជាបានលេចមុខនៅក្នុងកម្មវិធីនិងបាទចេញជ្រៀងចម្រៀងដូចពីមុនបច្ចស្ដែងការពីពេលថ្មីថ្មីនេះក៏ស្រាប់តែឃើញតារាបប្រុសរូបនេះបានធ្វើការត្រៀមខ្លួនទៅថតបាទបទចម្រៀងថ្មីថ្មីក្រោយពីស្ងប់ស្ងាត់សិល្បៈមួយរយៈពេលប៉ុន្តែបាទអ្វីដែលកាន់តែចាប់អារម្មណ៍នោះគឺ MV ថ្មីរបស់បាទសវ័តមនីវ៉ាន់និងសវ័តមនីនាតក៏លេចមុខវត្តមានតារាស្រីបាទកញ្ញាវ៉ាន់បុលៈត្រៀមថតជាមួយនឹងគ្នាចេញនៅក្នុងពេលឆាប់ៗនេះហើយតាមរយៈរូបភាពក្រៅឆាកប៉ុន្មានសន្លឹករបស់តារាស្រីរូបនេះបានធ្វើការបង្ហាញជាមួយនឹងភាពស្និទ្ធស្នាលបាននឹងគ្នាទូបីជាការថត MV ជាមួយនឹងគ្នាបាទលើកនេះគឺជាលើកដំបូងយ៉ាងណាក្ដីប៉ុន្តែទន្ទឹមនឹងនេះផងដែរបណ្ដាអ្នកគាំទ្រជាច្រើនបាទពិតជាទន្ទឹងរង់ចាំយ៉ាងខ្លាំងនៅក្នុងការទស្សនាវីដេអូ MV ដែលសម្ដែងដោយតារាស្រីរូបនេះក្រោយពីបាននាងពិតជាមានបាទសមត្ថភាពល្អនៅក្នុងការសម្ដែងស្របពេលដែរបាទបទចម្រៀងរបស់កូនកូនរូបព្រៀបសវ័តបាទក៏ពីរោះនឹងមានអត្តន័យជ្រាលជ្រៅមិនធម្មតានោះឡើយបាទនេះគឺជាសកម្មភាពនៃការថត MV បាទថ្មីមួយរបស់កូនប្រុសកំពូលតារាចម្រៀងលោកព្រៀបសវ័តបាទគឺសវ័តមនីវ៉ាន់និងសវ័តមនីនាតបាទប៉ុន្តែយើងមិនទាន់ដឹងថាបាទថត MV ពាក់ព័ន្ធជាមួយនឹងបទអ្វីនៅឡើយនោះទេបាទបន្ទាប់ពីកូនកូនរបស់លោកធ្វើការថតបាទ MV នេះជាមួយនឹងបាទតារាសម្ដែងជើងចាស់បាទមួយរូបដ៏មានភាពល្បីល្បាញនៅក្នុងនោះដែរមហាជនជាច្រើនបាទកំពុងតែរង់ចាំស្ដាប់និងចង់មើលបាទ MV ថ្មីរបស់កូនប្រុសរបស់លោកខ្លាំងណាស់បាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរព